ទោសៈទុក្ខៈគឺជាឫសគល់បំបត្តិសេចក្តីព្រួយបារម្ភបំបត្តិអារម្មណ៍ឈឺចាប់ក្នុងពេលធ្វើភាវនាបំបត្តិនឹងការភ័យភាពចាស់ជរាកណាបានសម្រាប់ជោគជ័យមិនខ្លាចសេចក្តីស្លាប់មនាសាវកទាំងឡាយកណាបានផ្ដល់ចរិយាធម៌សំខាន់ដែលជាប្រភេទធម៌វិជ្ជមាននៅពេលណាដែលមានភ្លើងឆេះព្រៃអណ្ដាតភ្លើងគឺកាន់តែឆេះរលរៀលវាបានបំផ្លាញដើមឈើនិងធម្មជាតិដែលនៅចំពោះមុខរបស់វានោះគឺជាដើមហេតុនៃអកុសលចេតនាវាដូចជាអណ្ដាតភ្លើងដែលកំពុងតែឆេះរៀលដាលហើយត្រូវមានអត្តហេអត្តនាថោនៅក្នុងខ្លួននៅក្នុងផ្លូវដែលជាអំពើអាក្រក់ទាំងពួងទោសៈចេតតាលោភៈភយៈគឺជាឫសគល់នៃអំណាចអកុសលចេតនាទាំងនេះរហូតដល់យើងបានកាត់ផ្តាច់ឫសគល់របស់ពួកវាហើយភ្លើងកិលេសនិងអកុសលធម៌វាបានដុតបំផ្លាញសន្តានចិត្តអ្នករាល់គ្នាដរាបណាយើងនៅជាប់ជំពាក់សេចក្តីប្រាថ្នាសប្បាយនៅលើโลกនេះបុគ្គលដែលប្រាថ្នានោះនឹងមិនបានសម្រេចឡើយត្រូវស្វែងរកសេចក្តីស្ងប់នៅក្នុងជីវិតជាមុនសិនដើម្បីបំពេញអកុសលចេតនាម្ដងទៀតចេតនាជាដើមហេតុនៃសេចក្តីទុក្ខហើយសេចក្តីទុក្ខគឺជាដើមហេតុនៃក្តីសាមង់នៅក្នុងចិត្តបើសេចក្តីសាមង់កើតឡើងហើយនោះសេចក្តីភ័យខ្លាចក៏កើតឡើងនៅក្នុងជីវិតដែរមិនថាមានទ្រព្យសម្បត្តិច្រើនយ៉ាងណានោះទេបុគ្គលនោះក៏មិនអាចជួយខ្លួនឯងឲ្យឆ្លងផុតពីសេចក្តីភ័យខ្លាចទាំងពួងបានឡើយមិនថាគេនឹងមានអ្នកការពារជីវិតមិនឲ្យមានការភ័យខ្លាចទៅថ្ងៃអនាគតក៏គេនៅតែគេចមិនផុតពីភាពសោកស្ដាយនៅអតីតកាលបានដែរគេរស់នៅកំដរជីវិតសម្រាប់រងចាំការកំណត់គេនឹងរស់នៅគ្រាន់តែតុបតែងលម្អរាងកាយគេទទួលភាពសប្បាយកំដរពិភពលោកគេរស់នៅកំដរកម្មពីវេរានៅពេលបច្ចុប្បន្ននេះ